ខ្ញុំបាទសូមគោរពជម្រាបសួរត្រឡប់ប្រិមិត្តពុកម៉ែបងប្អូនទូគីលោកតាទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាក្រុមថត់ណេះមនុស្ស 2 ប្រហែលប្រទេសកូរ៉េខាងត្បូងដែលបង្កឡើងដោយព្យុះទីហ្វុងហ៊ីនណាំណឺបាទរបាយការណ៍ពីប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកបានឲ្យដឹងថាជនរងគ្រោះបានព្យាយាមចុះទៅបើករថយន្តចេញពីចំណតក្រោមដីប៉ុន្តែជាអកុសលភ្លាមៗនោះទឹកជំនន់ក៏បានហូរចូលយ៉ាងគំហុកតែម្ដងជាមួយគ្នានោះក្រុមអ្នកជួយសង្គ្រោះបាននិយាយថាពួកគេបានជួយសង្គ្រោះមនុស្សពីរនាក់ដែលបានផុតពីសេចក្តីស្លាប់ ដោយសារតែពួកគេបានតោងបំពង់នៅពីដានអស់រយៈពេលជាង12ម៉ោងបាទអ្នករស់រៀនមានជីវិតគឺជាបរិសុទ្ធម្នាក់អាយុ30ឆ្នាំនិងស្ត្រីម្នាក់ដែលមានអាយុ50ឆ្នាំបាទព្យុះទីហ្វុងហ៊ីណាំណឺដែលជាព្យុះស៊ីក្លូនខ្លាំងបំផុតនៅក្នុងឆ្នាំនេះបានបោកបក់ទៅលើប្រទេសកូរ៉េខាងត្បូងកាលពីដើមសប្តាហ៍នេះបាទក្រុមអ្នកជួយសង្គ្រោះត្រូវដើរឆ្លងកាត់ ទឹកពណ៌ត្នោតរាប់សិបម៉ែត្រដើម្បីចូលទៅក្នុងបន្ទប់ក្រោមដីដែលលិចទឹកស្ទើរតែទាំងស្រុងកាលពីយប់ថ្ងៃទី6ខែកញ្ញាប្រធានាធិបតីកូរ៉េខាងត្បូងលោកយុនសុកយុលបានសម្ដែងនៅការសោកសៅចំពោះការលង់ទឹកដោយហៅថាជាគ្រោះមហន្តរាយបានលោកបានកំណត់ទីក្រុងផូហាំងគឺជាតំបន់គ្រោះមហន្តរាយធ្ងន់ធ្ងរជាងគេ ហើយលោកនឹងធ្វើដំណើរទៅកាន់តំបន់នោះនៅថ្ងៃពុធនេះបរិសុទ្ធវ័យ61ឆ្នាំរូបនេះថែមទាំងបាននិយាយថាយប់មិញខ្ញុំគេងមិនលក់ដោយសារតែសោកនាដកម្មនេះបាទគូបញ្ជាក់ថាយ៉ាងហោចណាស់មនុស្ស10នាក់បានស្លាប់ដោយសារតែព្យុះទីហ្វុងហ៊ីណាំណឺដែលបានបោកបក់ មកលើឆ្នេរសមុទ្រភាគខាងត្បូងនិងភាគខាងកើតប្រទេសកូរ៉េខាងត្បូងកាលពីថ្ងៃទី5និងទី6ខែកញ្ញាដោយបង្កជារលកយក្សមកខ្យល់បបោកខ្លាំងនិងភ្លៀងធ្លាក់ខ្លាំងទីក្រុងមួយចំនួនផ្សេងទៀតនៅទូទាំងប្រទេសកូរ៉េខាងត្បូងរួមទាំងទីក្រុងប៊ូសានអ៊ុលសានក៏កំពុងតែដោះស្រាយជាមួយនឹងការខូចខាតដែលបណ្ដាលមកពីព្យុះទីហ្វុងហ៊ីណាំណឺនេះផងដែរបាទ បាទអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទសម្រាប់អត្ថបទព័ត៌មាននេះបាទគឺមិនចប់ត្រឹមប៉ុណ្ណឹងបាទអរគុណសូមជម្រាបលាបាទជួបគ្នានៅវីដេអូក្រោយៗទៀតបាទ